នឹងហើយបងប្អូនទាំងអស់គ្នាយើងមកមើលវីដេអូពីអភិបាលរងស្រុកជុំគិរីមករំលោភបំពានយុទ្ធដីប្រជាពលរដ្ឋបាទមើលក្នុងវីដេអូនេះហើយនឹងពាក្យពេចន៍របស់អភិបាលរងនេះនិយាយមកវាមិនស័ក្តិសមតែម្ដងក្នុងការរៀនចេះដឹងបាទបានឡើងធ្វើជាអភិបាលរងបាទតោះបងប្អូនទាំងអស់គ្នាយើងស្ដាប់ដីធំមិនជុំដីតាឯងកាណាមកមិនមិនដឹងដីខ្ញុំតែកសាមើលមកឯកសារណាឯកសារខ្ញុំមានទៅយាយចាក់ចាក់ទៅខ្ញុំនេះបងប្អូនទាំងគ្នាប្រជាបរតនិយាយមានឯកសារមានអីណោះថាញ៉ៃញ៉ៃចាប់លើហើយបាទញ៉ៃរួមវាអាងអំណាចតែម្ដងបងប្អូនទាំងគ្នាអាយខ្ញុំជុំមកទៅនឹងហាតែកន្លងនេះហ៎ចាំខ្ញុំចាប់ខ្ញុំអីដេកមកខ្ញុំទិញបងជាចាំឈូសខ្លួនខ្ញុំមកចាប់ហើយអើជុំមិនតែហ៊ានតែជុំនេះចាប់ណាមើលមុខវាច្បាស់បងប្អូនទាំងគ្នាអានេះហ៊ីងមកហ៊ីងមកធ្វើការចញ្ជក់ញើសឈាមពីប្រជាបរតពួកអាអានេះខ្ញុំចាប់ចាំទៅអត់ខ្លាចទេខ្ញុំមិនជួលយកដាំលោកខ្ញុំខ្ញុំសាកមើលនេះស្លាយខ្ញុំមិនឈួរស្លាយខ្ញុំចូលទេអត់មានមិនមិនខ្ញុំដាំដងមកខ្ញុំដាំដងហើយទេជិត10ឆ្នាំអត់មានអីថ្ងៃច្រើនខ្ញុំថ្ងៃលួយអាញាធំលួយយកឲ្យឆ្លៃសុំលុយទីទៅអត់ដាំទេខ្ញុំធ្វើតាមច្បាប់ធ្វើតាមច្បាប់ខ្ញុំធ្វើតាមបាត់តែនោះណាអត់តែនេះខ្ញុំដាំជិត10ឆ្នាំហើយអើយកឯកសារមកចាំយកឯកសារឲ្យព្រោះតែឯកសារមកដៃឲ្យឯកដាំមកទៅហើយបែកសារទៅអីយកស្បាយមកបាត់ទៅឡើងឈូសទៅខ្ញុំមិនជិះបបដល់មករឿងឈូសស្បាយខ្ញុំនិយាយរួមដីនេះណាគំនិតសាមធិអនុញ្ញាតទេបាទពួកហ្នឹងវារំលោភបំពានយកដីប្រជាពលរដ្ឋគឺក្រំលេះតែមួយទេបាទគឺដីសម្បត្តិបាទបាទពួកហ្នឹងវាធ្វើអញ្ចឹងបាទអត់មានតែយាយឯងក៏ដុំកថាហើយកថាគំនិតអនុញ្ញាតទេដីបើអូនធ្វើទៅគំនិតលោកឯងថាគូកាថេទេលោកថាគូកាថេទេអីក៏ដែរមានខ្ញុំមានតែខ្ញុំធ្វើយកកម្លាំងយកចាប់ចុះទៅចាប់ហើយកម្លាំងចាប់យកទៅអូមែនក្នុងរបបដេរឆាននេះគឺវាតែបែបហ្នឹងឯងបងប្អូនបាទអញ្ចឹងសង្ឃឹមថាថ្នាក់លើបាទជួយពិនិត្យមើលផងបាទខ្ញុំតែងតែនិយាយហើយរឿងទំនាស់ដីធ្លីនេះបាទក្រែងលោថ្នាក់លើហ្នឹងខ្វាក់ភ្នែកបាទព្រោះថាឪពីមុនខ្វាក់ហើយកូននេះឲ្យភ្លឺភ្នែកទាំងពីរហើយឲ្យមើលផងបាទឲ្យមើលបាទមន្ត្រីថ្នាក់ក្រោមវាធ្វើបែបហ្នឹងវាធ្វើឲ្យខូចបាទហៅថាគេឈ្មោះរបស់អត្រាដឹកនាំបាទបន្ថែមពីលើនឹងទៀតបាទទៅចាប់មិនខ្លាចមិនខ្លាចខ្ញុំថាបានចាប់ខ្ញុំមកខ្ញុំធ្វើដីណាស្អីបន្តិចគឺចាប់ស្អីតិចចងបាទរបបនេះគេនិយាយអីអត់បានទេបាទប្រជាប្រដ្ឋតែម្នាក់បាទគឺជាមនុស្សចាស់ហើយយកកងកម្លាំងទៅដើម្បីសម្លុតគម្រាមកំហែងគាត់បាទអត់មានញ៉ៃណៃទេបងខ្ញុំធ្វើតែអត់ដល់ខ្ញុំទេអានេះស្លាយនេះបងអត់មានអត់មានដីណាមានថ្លៃក៏ដូចយើងទៅអត់ដកសម្បត្តិហើយបងគ្នាដកសម្បត្តិទេចាំខ្ញុំសុំឯកឧត្តមហើយអ្នកមើលដីអីមើលដីយើងអត់មើលដីខ្ញុំធ្វើតែគ្នាគេគេចាញ់លុយខ្ញុំទៅចាញ់កម្លាំងធ្វើហូតពីឆ្នាំ2016រហូតដល់លោកគឺ2016គេដាក់ថ្លៃឈូសថ្លៃគេចូលអត់ឲ្យលួចឈូសទៀតលួចឈូសតាតែមិនលួចឈូសលួចឈូសយ៉ាងឈូសលួចឈូសលួចឈូសហ្នឹងខ្ញុំអត់ថ្លៃទេគេដាក់ពាក្យដឹងហើយដាក់ពាក្យដឹងហើយលេបខ្ញុំស្វាយនឹងបបណ្ណៃជួចចោលជាមកប៉ាត់ដល់ចំណាំចង្ហោមិនដល់ទូរៀងដល់ស្វាយទៀតដល់ទូរៀងអង្ហោអត់ដល់ស្វាយទៀតពីមុនមកដីតែឯងណាដីតាខ្ញុំទេដីទីងបកគេទីងបកតាសុនតាមីនយេរេទីងយកឯកសារទាំងអស់ហ៎បាទគឺធម្មតាតែយើងទីងរបស់គឺពឹងផ្អែកទៅលើឯកសាររបស់គាត់មានទាំងអស់បាទអញ្ចឹងអាជ្ញាធរនេះទៅបំពេញយកដីតែម្ដងបាទក្រោមលេះដីសម្បត្តិបាទស្ដាយដដែលដដែលអញ្ចឹងខ្ញុំសង្ឃឹមថាថ្នាក់លើជួយពិនិត្យមើលផងបាទខាងអភិបាលរងខាងស្រុកជុំគិរីបាទមិនមកទេបាទសេរីចេញទៅបាទមនុស្សសន្តានបែបនេះដឹកនាំគេមិនកើតទេបាទដឹកនាំគេមិនកើតទេបាទ
អញ្ចឹងសូមយកចិត្តប្រជាពលរដ្ឋដាក់ក្នុងចិត្តយើងបាទបើសិនជាគេទៅយកដីឬក៏គេទៅបំផ្លាញដំណែដំណាំរបស់យើងតើយើងមានអារម្មណ៍បែបណាដែរបាទសូមយកភ្នែកបាទយកខួរក្បាលគិតពិចារណាយកកជាយកមកស្ដាប់បាទសាច់រឿងនេះផងបាទសង្ឃឹមថានឹងមានដំណោះស្រាយជូនប្រជាពលរដ្ឋ